អ្នកគ្រូពេទ្យជំរាបសួរជំរាបសួរចា៎ខ្ញុំមកនេះខ្ញុំចង់មកអរគុណអ្នកគ្រូពេទ្យដែលរយៈពេលចុងក្រោយនេះអ្នកគ្រូពេទ្យបានតាមដានស្ថានភាពជំងឺរបស់ខ្ញុំដិតដល់មែនទែនខ្ញុំអរគុណច្រើនអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យអាចប្រាប់បានទេពីស្ថានភាពជំងឺរបស់ខ្ញុំចា៎ថ្ងៃនេះខ្ញុំមានរឿងពីរយ៉ាងចង់ធ្វើការជំរាបលោកបាទរឿងទី1គឺរឿងដែលអាក្រក់ចំណែកឯរឿងទី2គឺរឿងមហាសែនអាក្រក់អ្នកគ្រូពេទ្យអ្នកគ្រូពេទ្យអាចថាខ្ញុំបានថាបំណងទាំងពីរហ្នឹងវាមិនខាន់គ្រូពេទ្យអាចថាខ្ញុំបានដំណឹងដែលអាក្រក់នោះគឺស្ថានភាពជំងឺរបស់លោកនៅពេលនេះគឺរស់បានតែ2ថ្ងៃទេមហាសែនអាក្រក់នៅគ្រូពេទ្យចំណែកឯដំណឹងមហាសែនអាក្រក់កាលពីម្សិលមិញនេះខ្ញុំបានព្យាយាមខលជម្រាបលោកតែទូរស័ព្ទរបស់លោកក៏ខំចូលសោះចុះមានន័យថាថ្ងៃនេះខ្ញុំបងជាសប្បាយចិត្តណាដែលទីបំផុតគឺបងរៀបការជាមួយអូនទីសប្បាយចិត្តមិនអូនធ្វើមុខដូចរៀងភ័យភ័យចឹងអូគឺមកពីភ័យនឹងអីអូញ៉ៃចឹងបងមានរឿងមួយចង់សួរអូនប៉ុន្តែអូនកំខឹងបងណាសួរបានតើចង់សួរអូនថាអឺនេះគឺជាលើកទី1របស់អូនហ្នឹងអឺតែ
បងអើបាទអូនចង់សួរបងមួយដូចគ្នាតើបានអត់សួរពីក៏បានដែរអូនបើចុះប៉ុននេះហើយអូនចង់សួរថាហេតុអីបានជាប្រុសប្រុសចូលចិត្តសួរអូនដូចគ្នាបែបហ្នឹងដូចជាលោកផងហើយមានរឿងអីសบายចិត្តមែនប្រាប់គ្នាផងមើលអឺណែហើយដឹងអត់ឥឡូវហ្នឹងគ្នាពុំតើតាក់តងតាចាស់ម្នាក់តែមុខមើលមិនយល់ទេអ្ហាណែណែតែសំខាន់គឺមានយោហើយឥឡូវហ្នឹងពុំតើលួងលោមគាត់ទិញឡានទិញទូរស័ព្ទហើយទិញខុនដូនេះអូយខុនដូទៀតអើយមើលទៅវើយក្រែងឯងបានដេកខុនដូជាមួយនឹងឯងផងណាអូប៉ុន្តែតោះតមុខក៏រៀងកចាំបន្តិចហើយនិយាយពីស្បែកមុខនេះឡើងចំ1000ភ្លីឯងគ្នាជាធំលេបទៅក្រែងឡូបានដេកស្រួលស៊ីស្រួលហ៎អូយកត់ហើយវើយហ្នឹងហើយអឺហ្នឹងម៉ោងមិញខ្ញុំមកបងអូនមកមិនភ័ក្រអូនតាអអាកានេះកំពុងសង្ខារគ្នាហ៎ហើយអារីគាត់ជាប៉ារបស់គ្នាជិះនឹងផង